ឹងគ្រូមានស្ដាប់ឮខ្ញុំនិយាយឮតាគ្រូគាត់ខ្ញុំនិយាយគ្រូស្ដាប់ឮគ្នាតែម្ដងយកចាបាទអញ្ចឹងការពីមុនមកគ្រូធ្លាប់សិក្សាហើយល្បឿនសូរចាអ្នកគ្រូមានដឹងថាល្បឿនសូរនឹងខ្យល់មានប៉ុន្មានទេ340ម៉ែត្រក្នុងវិនាទី340ម៉ែត្រក្នុងវិនាទីចាអញ្ចឹងមកថាវាលឿនណាយកគាត់តែខ្ញុំបញ្ចេញសម្លេងពុបឮភ្លាមចូលដល់ជាតិគ្រូពុបចាយកចាអញ្ចឹងដើម្បីកំណត់វាឲ្យឲ្យដឹងថាច្បាស់អញ្ចឹងដឹងថាវាទៅណាវាទៅណាវាទៅណាអញ្ចឹងខ្ញុំមានវិសោធន៍មួយអញ្ចឹងនេះលោកគ្រូណាវិសោធន៍នេះខ្ញុំសំលាក់នេះងាយងាយទេគ្រូណាចាអានេះគ្រាន់តែជាជាយូទៅទឹកយើងធម្មតាទេណាចាអានេះជាជីឡៅចាមកយើងយកមកសោកវាចូលនឹងយូហ្នឹងទៅពីសងខាងហើយខ្ញុំឲ្យអ្នកគ្រូដាក់អាហ្នឹងទៅតិចណាគ្រូអញ្ចឹងហ៎បាទខ្ញុំដាក់មើលឬសោកមិនទៅគេសោកមិនដែរដូចងុំចាងុំណាដោយសារខ្យល់វានៅក្នុងយូអញ្ចឹងបាទហ៎ចោលនឹងយូវាកាត់មួយយូវាកាត់តែជាសោកពេលខ្ញុំដាក់អញ្ចឹងខ្ញុំអត់សូវឮសំឡេងលោកគ្រូហ្នឹងហើយហ្នឹងហើយដោយសារវាហប់ចិត្តឈឹងអូចឹងដើម្បីកំណត់ថាសូវិដាណាណាលឿនយ៉ាងណាចាខ្ញុំឲ្យអ្នកគ្រូបិទភ្នែកហើយខ្ញុំគោះអូខ្ញុំដាក់អញ្ចឹងដដែលខ្ញុំឲ្យអ្នកគ្រូទាយថាតើខ្ញុំគោះហ្នឹងនៅខាងណានៅជាយូចាចឹងកន្លែងនេះវាជាប្រកដាយូអ្នកគ្រូណាចាខ្ញុំគោះហើយចឹងបើខ្ញុំគោះកន្លែងណាអ្នកគ្រូអាចទាយបានតែអត់បើកភ្នែកណាចាបិទភ្នែកចាអូខេចឹងចាប់ដល់បានហើយបានហើយខាងណាហើយលោកគ្រូគោះខាងស្ដាំខាងស្ដាំហ៎ចាប្រកាសហើយប្រកាសត្រូវហើយណាគ្រូលោកគ្រូគោះខាងឆ្វេងខាងឆ្វេងចាមែនទេខាងស្ដាំហ៎អេខ្ញុំលើខាងឆ្វេងខ្លាំងអូខេខ្ញុំលើទាំងសងខាងលើសងខាងចាអញ្ចឹងចង់ឲ្យណាលោកគ្រូគោះកដាលហើយអញ្ចឹងគោះកដាលហ៎អូខេម្ដងទៀតណាចាម្ដងទៀតលោកគ្រូគោះខាងស្ដាំខាងស្ដាំចាគោះខាងស្ដាំអូគោះខាងឆ្វេងអូខេអូខេបានណាបានគ្រូបានអូលឺច្បាស់ល្អតាគ្រូអញ្ចឹងអ្នកគ្រូមានដឹងថាហេតុម៉េចអ្នកគ្រូកំណត់ល្បឿនវាបានហ្នឹងគ្រូអស់ហើយខ្ញុំអត់ដឹងទេតែគ្រាន់ពេលខ្ញុំគ្រាន់ដឹងថាសំឡេងពេលលោកគ្រូគោះខាងស្ដាំខ្ញុំឮតែខាងស្ដាំទេមិញគ្រូមិញយើងថាសូដាក្នុងខ្យល់340ម៉ែត្រក្នុងវិនាទីចាចុះវាលឿនណាគាត់ខ្ញុំគោះបាច់ចូលដល់ជាតិគ្រូផ្លុកបានហើយតែខាងឆ្វេងអត់មកទេពេលគ្រូគោះខាងស្ដាំណាដោយសារអានេះវាមានចម្ងាយជិតជាងអូចឹងគ្រូណាចាជិតជាងចឹងសូវាអាស្រ័យទៅនឹងចម្ងាយណាបើចម្ងាយជិតវាទៅអាមុនណាជិតមុនណាចាក្រោយអាឆ្ងាយវាតែតាមគាត់អូខ្យល់នៅក្នុងកំពង់នេះមែនទេបាទហ្នឹងហើយវាតាមខ្យល់នៅកំពង់ហ្នឹងបើលោកគ្រូគោះខាងនេះខ្យល់មកនេះដែរចាខ្ញុំយល់អញ្ចឹងក្នុងការកំណត់សូស្រួលងាយស្រួលអញ្ចឹងណាចា